សូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនដែលកំពុងតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាថ្ងៃផងដែរខ្ញុំសូមណែនាំនៅប្រភេទ Toyota PVC ម៉ាក Nikatec model ថ្មីរបស់ប្រទេសជប៉ុនដែល Toyota នេះគឺមានទំហំ2អ៊ីង50និង3អ៊ីង80ដែលមានប្រវែង50ម៉ែត្រពេញជាប្រភេទ Toyota ដែលមានកម្រាស់ក្រាស់ស្វិតមាំប្រើប្រាស់បានយូរអង្វែងដែលប្រភេទ Toyota នេះគឺយើងអាចប្រើប្រាស់បានជាមួយនឹងម៉ាស៊ីនបូមទឹកឬក៏ប្រភេទ motor បូមទឹកបានផងដែរ